សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតហើយថ្ងៃនេះនាងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅស្គាល់ទីតាំងប្រាសាទដែលស្ថិតនៅក្នុងសង្កាត់ក្របីរៀលវិញម្ដងដោយទីតាំងប្រាសាទនេះគឺស្ថិតនៅក្នុងទីប្រជុំជននៃសង្កាត់ក្របីរៀលក្នុងភូមិពពីនិងភូមិតទាសង្កាត់ក្របីរៀលក្រុងសៀមរាបខេត្តសៀមរាបដែលស្ថិតនៅខាងលិចផ្សារក្របីរៀលជាប់ជាមួយនឹងប៉ោះនគរបាលរដ្ឋបាលសង្កាត់ក្របីរៀលដោយប្រាសាទនេះអ្នកស្រុកបានហៅថាទួលតាគុំទួលតាគុំមានឈ្មោះនៅក្នុងបញ្ជីក្រសួងវប្បធម៌ដែលហៅថាប្រាសាទប្រពីសដែលជាប្រាសាទដែលមានប្រាង3សាងសង់ឡើងពីឥដ្ឋរត់ជាជួរតាមអ័ក្សជើងត្បូងប្រាសាទនេះគឺបែរមុខទៅទិសខាងកើតមានស៊ុមទ្វារតំណប់ចន្ទាផ្នែកទ្វារសសរពេជ្រគឺធ្វើអំពីថ្មភក់ប្រាសាទនេះគឺមានហោត្រៃចំនួន2ដែលសាងសង់ឡើងពីឥដ្ឋដែលស្ថិតនៅជ្រុងអាគ្នេយ៍និងជ្រុងឥសាន2ប្រាង្គកណ្ដាលសាងសង់នៅលើទីទួល1ព័ទ្ធជុំវិញដោយកសិណទឹកនិងមានផ្ទៃចូល2ទិសខាងកើតហើយនឹងមានស្រះទឹកធំមួយដែលស្ថិតនៅអង្ការដែលគេហៅថាត្រពាំងទទាចំពោះប្រាង្គប្រាសាទចំនួន3ហើយនឹងហោត្រៃទាំង2គឺបានរលំបាក់អស់គឺនៅដើមសតវត្សរ៍ទី20ពេលដែលយើងដើរមកដល់លើទួលគឺយើងសង្កេតឃើញទៅលើផ្ទៃទួលនេះគឺរាយពាសពេញទៅដោយដុំឥដ្ឋប្រាសាទនិងកំទេចកំឥដ្ឋតូចៗជាច្រើនចំណែកប្រាង្គប្រាសាទគឺបានបាត់បង់រូបរាងទាំងស្រុងទៅហើយហើយយើងឃើញថាកសិណទឹកគឺនៅសល់រូបរាងនៅផ្នែកខាងត្បូងនិងខាងលិចចំណែកផ្នែកខាងជើងគឺកសិណទឹកគឺបានស្ថាបនាជាផ្លូវកស៊ូពីលើចំពោះប្រាង្គប្រាសាទនេះយើងសង្កេតឃើញនៅប្រាង្គកណ្ដាលគឺនៅសល់ខឿនដែលជាខឿនធ្វើអំពីថ្មភក់ដែលមានរាង4ជ្រុងហើយបន្តមកឃើញនៅសល់សសរពេជ្រតម្រង8ជ្រុងដែលសសរពេជ្រនេះប្រហែលជាមិនទាន់បានឆ្លាក់រួចរាល់នៅឡើយទេចំណែកនៅជ្រុងខាងជើងនៃទួលនេះគឺមានរោងអ្នកតាមួយដែលគេហៅថាអ្នកតាគង់ទួលតាគង់ឬប្រាសាទរូបិសនេះគឺមិនមានសិលាចារឹកដើម្បីកំណត់ការបរិច្ឆេទនៃការសាងសង់ប្រាសាទនេះឲ្យយើងបានដឹងច្បាស់លាស់នោះទេហើយចំពោះសំណង់ស្ថាបត្យកម្មឬក៏ផ្តែរទ្វារបាច់ចម្លាក់ផ្សេងផ្សេងក៏មិនមានឲ្យយើងដើម្បីប្រៀបធៀបនោះដែរប៉ុន្តែបើសង្កេតទៅលើទម្រង់របស់សសរពេជ្រដែលនៅសល់ពាក់កណ្ដាលយើងខ្ញុំសន្និដ្ឋានថាប្រាសាទនេះប្រហែលជាអាចស្ថាបនាឡើងនៅសតវត្សរ៍ទី10ឬទី11នៃគ្រិស្តសករាជតែស្ថិតនៅដើមសម័យអង្គរចេញពីប្រាសាទពពីសនេះនាងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅស្គាល់ទីតាំងមួយកន្លែងទៀតដែលគេហៅថាប្រាសាទក្របីរៀលដែលឈ្មោះក្របីរៀលនេះគឺឈ្មោះសង្កាត់តែម្ដងកាប់ប្រាសាទក្របីរៀលនេះគឺយើងអាចធ្វើដំណើរដោយឡានឬក៏ម៉ូតូទៅដល់ចិត្តទីតាំងទួលប្រាសាទតែម្ដងប៉ុន្តែដោយសារតែថ្ងៃនេះគឺនាងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាដើរមើលទេសភាពតាមវាលស្រែនៅក្នុងសង្កាត់ក្របីរៀលនេះតើទេសភាពស្រស់ស្អាតយ៉ាងណា
ថាបណ្ដាមើលទេសភាពបណ្ដាបន្តិចទៀតពួកយើងនៅទៅដល់ទីតាំងទួលប្រាសាទនេះហើយប្រាសាទក្របីរៀលមានឈ្មោះនៅក្នុងបញ្ជីកសួងវប្បធម៌ដែលហៅថាកោក្របីរៀលគឺជាប្រាសាទមួយធ្វើពីឥដ្ឋព័ទ្ធជុំវិញទៅដោយកសិណទឹកនិងមានផ្លូវចូលមួយនៅផ្នែកខាងកើតដោយទីតាំងប្រាសាទនេះគឺជាប្រភពនៃសសរស្ដំដែលមានឆ្លាក់ក្បាច់ចម្លាក់នៃកន្លោទៀតប៉ុន្តែប្រាសាទក្របីរៀលនេះគឺបានរលំបាក់អស់នៅដើមសតវត្សទី20ដូច្នេះបច្ចុប្បន្ននេះនៅលើទួលនេះគឺយើងមិនឃើញមាននៅសេសសំណង់ប្រាសាទតទៅទៀតទេតែអ្នកស្គាល់គឺបានធ្វើចំការនៅលើទីតាំងទួលប្រាសាទនេះចំពោះប្រាសាទក្បីរៀលអាចនៅក្នុងហើយនឹងផ្លូវពិបាកបន្តិចប៉ុន្តែចំពោះទួលតាគង់ឬក៏ប្រាសាទប្រពៃនេះគឺងាយស្រួលរកបំផុតព្រោះជាប់នឹងផ្លូវកស៊ូហើយនឹងចិត្តផ្សារក្របីរៀលតែម្ដងបាទអ្នកទាំងអស់គ្នាឆ្លងកាត់មកទីនេះគឺអាចឆ្លៀតចូលទស្សនានៃទីតាំងប្រាសាទនេះបានចំពោះគ្លីបវីដេអូដែលនាងខ្ញុំធ្វើអំពីទួលតាគង់ឬក៏ប្រាសាទពពិសនិងប្រាសាទក្បីរៀលដែលស្ថិតនៅក្នុងសង្កាត់ក្បីរៀលនៅពេលនេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសម្រាប់ការទស្សនាហើយនឹងស្ដាប់តាំងពីដើមរហូតដល់ចប់សង្ឃឹមថានឹងបានជួបគ្នានៅក្នុងគ្លីបវីដេអូក្រោយៗទៀតសូមអរគុណ